រឿងសាមែនប្រុសកំពូលរំខានភាគទី3ឆាប់ចូលមករកខ្ញុំមកកាន់ថាបែបនេះមិនចុកដៃទេអីស្រីស្អាតសម្ដីនិងកសាភ្នែករបស់គេមើលទៅមិនគួរឲ្យទឹកចិត្តតែអិនជូក៏ត្រូវបង្ខំចិត្តចាំបាច់យកសាំងវិចនិងកាហ្វេទៅឲ្យគេនាងញយជើងតិចតិចព្រោះគេសម្លឹងមើលនាងមកដាក់ភ្នែកគឹកនាងដាក់ថាកាហ្វេលើតុកញ្ឆក់កញ្ឆក់សម្លឹងមកគេដាក់កសែភ្នែកកាចតែគេមិនខ្វល់មនុស្សស្អីមកក្រាស់បែបនេះគេសម្លឹងមើលនាងតាំងពីក្បាលដល់ចុងជើងសម្លឹងគ្រប់កលកលៀតទីបំផុតក៏មកឈប់ត្រង់ដើមទ្រូងរបស់នាងមនុស្សឆ្លើយប្រអន់ច្រាក់ចាប់ធរៈរបស់ខ្ញុំឲ្យអញ្ជើញលោកផឹកកាហ្វេតាមសប្បាយចុះមនុស្សរោគចិត្តនាងនិយាយដោយសម្លេងមិនពេញចិត្តដើរទន្ទ្រាំជើងខ្លាំងខ្លាំងចេញមកតែដើរមិនបានប៉ុន្មានម៉ែក៏ឈោកដៃមកចាប់ទាញដៃនាងរហូតនាងផ្ងាក្រោយទៅអង្គុយលើសាឡុងជាមួយគេលេខខ្ញុំភ្លាមនេះលោកឈួតទេអីអេមីនៅទីនេះនៅឡៃទេណាឆាប់លេខខ្ញុំទៅអាមេរិកឈួតនាងស្រាយ៉ាងភាពផ្អើលព្រោះក្រោយពីនាងដួលចោះទៅហើយគេក៏ឈ្ងោកចូលមកភ្លាមអិនជូព្យាយាមរើគេចេញច្រានស្មារបស់គេចេញគេមិនខ្វល់សម្លេងប្រឆាំងរបស់នាងសូម្បីតែបន្តិចដៃដែលពាក់អាវវាក្លៀកត្រូវគេថើបយ៉ាងមកក្រាស់គេមិនបានខ្លាចអេមីចេញមកឃើញសូម្បីតែបន្តិចមនុស្សឈួតខ្ញុំប្រាប់ឲ្យលេងមិនលឺទេអីនាងស្ដីឲ្យគេដល់អារម្មណ៍ខឹងតាមមិនយូរប្រហែលក៏ត្រូវភ្ញាក់ព្រើនពេលដែលគេនិយាយឡើងស្លៀកឈុតនេះទៅស៊ីស៊ីដល់ហើយតែបើមិនស្លៀកនឹងស្អាតជាងនេះទៀតម៉ែនិយាយសម្លេងខ្សឹបហើយងើយមកមើលអ៊ីនជូបន្ទាប់មកក៏រំកិលមកថាបត្រង់គល់ករបស់នាងគេធ្វើគ្រប់យ៉ាងដោយចិត្តត្រជាក់គ្មានក្រែងចិត្តឬខ្លាចអ្នកណាទាំងអស់មកដល់ត្រង់នេះអ៊ីនជូក៏ទ្រាំលេងបាននាងប្រមូលកម្លាំងទាំងអស់ច្រានគេចេញម្ដងទៀតតែមិនបានផលពេលដែលគេសង្កត់មិនឲ្យនាងស៊ូបានថែមទាំងទ្រពីលើនាងពេលនាងប្រើកសែភ្នែកកាយសម្លក់គេក៏ញញឹមញាស់ដាក់នាងធ្វើបាបមនុស្សដែលគ្មានកម្លាំងតស៊ូនេះមានមោទនភាពណាស់មែនទេសំណួរនឹងកសែភ្នែកដែលសម្លឹងគេស្ងៀមនោះធ្វើឲ្យម៉ែមុខក្រមើហើយព្រមលេងនាងតាមសម្រួលទើបអិនជូបញ្ញាបញ្ញាលរត់គេចចេញហើយក៏ជពប់ជើងម្ដងទៀតពេលលឺសំឡេងដាស់តឿនរបស់គេអបាយមិញគ្រាន់តែចង់ប្រាប់ថាក្រៅពីតែងខ្លួនបង្អួតសាច់ខ្ចីហើយត្រង់ករបស់នាងក៏មានស្នាមក្រហមធំពីការត្រូវប្តីដំបូងបង្អស់ក្នុងជីវិតជាជក់លេងចង់ដឹងដល់ហើយថាក្រៅពីត្រង់គល់កហើយតើនៅមានត្រង់ណាខ្លះទៀតព្រោះនៅមានមួយកន្លែងទៀតដែលខ្ញុំចូលចិត្តជក់ជាពិសេសនេះហាក្រែងចិត្តហើយទៅបានជាមិនបើកចេញមកមើលថាវាមានស្នាមក្រហមដូចត្រង់កឬអត់មនុស្សរោគចិត្តនាងងាកទៅជេរម៉ាយងក់ក្បាលឌឺដាក់នាងអិនជូខឹងលមកក្រហមគិតក្នុងចិត្តថាពួកម៉ាហ្វៀសិតតែបែបនឹងគ្រប់គ្នាឬយ៉ាងម៉េចបាទនេះជាពាក្យអរគុណដែលខំដាស់តឿនដល់បំណងល្អនោះខ្ញុំអរគុណណាស់ខ្ញុំឃើញនាងដូចជាខ្លាចអេមីដឹងរឿងរបស់យើងដល់ហើយទៅខ្ញុំប្រាប់ទុកមុននោះអីព្រោះខ្លាចអេមីឆ្ងល់ថាកនាងត្រូវស្អីខំទៅបានជាក្រហមចាប់បែបនេះតែពាក្យថារោគចិត្តនេះខ្ញុំសុំមិនទទួលនាងយកទៅគួរទុកនៅត្រង់នោះចោះនៅដែលមានប្រពន្ធស្អាតសាយផ្អែមបែបនេះខ្ញុំទៅធ្វើជាអារោគចិត្តធ្វើទៀតម៉ែនិយាយខែក៏បដូរជាអង្គុយកងតែខ្លាចដល់អារម្មណ៍ល្អលើជាចាំងខ្ពស់ពេលឃើញអិនជូមកក្រហមមើលមកគេដូចចង់ស៊ីសាច់មនុស្សឈួតអ្នកណាជាប្រពន្ធរបស់លោកឯងរកចិត្តហើយនឹងមិនដឹងខ្លួនទៀតគួរស្អប់បំផុតខ្ញុំចង់ទៅយកលោកឯងទៅញ៉ាត់ក្នុងបុគ្គលទេអញ្ជើញអង្គុយចាំអេមីតាមសប្បាយចុះខ្ញុំទៅហើយមិនចង់ត្រាំមើលមុខលោកទៀតទេអារោគចិត្តអិនជូនិយាយចាប់ក៏ដល់កិច្ចចេញដែលមិនព្រមខាតពេលឲ្យគេដឹងខ្លួនខ្លះថាក្នុងកសែភ្នែកនាងគេគ្រាន់តែជារោគអាក្រក់ទោះជាមានអ្នកដទៃចាប់អារម្មណ៍គេច្រើនតែមនុស្សឈួតអន់ចរិតបែបនេះនាងមិនចាប់អារម្មណ៍ទេសម្ដីថ្លោះឆ្នះខ្លួនប៉ុនសម័យហ៊ានមកធ្វើក្រាន់បាតឲ្យជើងទៀតម៉ែនិយាយយ៉ាងមួម៉ៅបើនិយាយទៅក្លិនក្រអូបរបស់នាងនៅចាប់ចំមកគេនៅឡើយប្លែកហេតុអីក៏គេមានអារម្មណ៍ចំពោះនាងខ្លាំងបែបនេះណោះអបាញ់មិញគេស្ទើរតែត្រង់មិនបានពេកបៀតប៉ះស្បែកទុនធំក្លិនក្រអូបទាក់ទាញអារម្មណ៍របស់នាងហើយការដែលគេចង់ជូនអេមីមកដល់ខ្លួនឯងព្រោះគេចង់មើលមុខស្រីតូចម្ដងទៀតថាតើនាងយ៉ាងម៉េចហើយស្របទៅគឺនាងនៅពូកែមិនខុសពីយប់មិញដដែលមករកការងារធ្វើយកលុយរៀនបន្តអញ្ចឹងចុះបើគេចង់បង់ថ្លៃសាលាឲ្យតើនាងព្រមធ្វើជាប្រពន្ធលួចលាក់របស់គេទេបើគេព្រមនឹងចិញ្ចឹមនាងឲ្យបានល្អនាងប្រៀបដូចជាទន្សាយទៅក្នុងទ្រុងមាសរបស់គេសុំត្រឹមតែតាមចិត្តនឹងធ្វើឲ្យគេពេញចិត្តទៅបានហើយនាងចង់បានអ្វីគេព្រមឲ្យគ្រប់យ៉ាងម៉ែគិតឲ្យប្រាប់ខ្លួនឯងថាបើមិនសាកនិយាយមើលប្រហែលមិនដឹងទេគេក៏មិនដែលសាំតប៉ែឬស្នើអ្វីឲ្យអ្នកណាសាំបែបនេះដែរឬបើនិយាយឲ្យត្រូវគេមិនដែលស្នើអ្វីឲ្យអ្នកណាពីមុនមកទេតែចំពោះស្រីឆ្នះម្នាក់នេះគេបែរជាចង់ធ្វើដើម្បីនាងឯមកពីមិនតាន់ភ្លក់រសជាតិពីនាងឆ្អែតថែមទាំងនាងនៅស្អាតផូរផង់នៅស្រស់ថ្មីបែបនេះសង្ស័យនៅយូរទៀតតម្រាំតែធុញហើយដែលសំខាន់ស្រីក៏បំបត្តិសត្វបែបនេះក៏ផ្ដោតអារម្មណ៍ល្អបំផុតយ៉ាងហោចណាស់ក៏គេមិនបាច់ប្រើស្រីរួមជាមួយអ្នកណាគេកាត់ថ្លៃឲ្យនាងត្រឹមតែជាកូនក្រមុំតុក្កតាដ៏សែនស្អាតមិនបានគិតដល់ចិត្តគំនិតរបស់នាងសូម្បីតែបន្តិចគេមានអារម្មណ៍ថាខ្លួនឯងចូលចិត្តតុក្កតាមួយនេះខ្លាំងទៅបានជាចង់បានជាកម្មសិទ្ធិផ្ទាល់ខ្លួនតែប៉ុណ្ណោះឯងនោះក៏ព្រោះតែគេនៅមិនទាន់ស្គាល់ពាក្យថារបស់ល្អនោះមិនអាចកាត់ថ្លៃបានដែលមានន័យថារបស់ភ្នាល់លើកនេះគេមិនអាចប្រើលុយទិញមកបានឡើយអិនជូក្រោយ កិច្ចចេញពីមនុស្សឈួតរកចិត្តដូចជាម៉ាយទៅសង្ងំនៅក្នុងបន្ទប់នាងបានមិនដល់15នាទីនាងក៏ត្រូវមកអង្គុយនៅមុខគេម្ដងទៀតពេលដែលអេមីហៅនាងឲ្យចេញមកអេមីប្រាប់អេនជូថាបើនៅទីនេះត្រូវស្គាល់ម៉ាយហើយធ្វើខ្លួនល្អៗកុំឲ្យគេមានអារម្មណ៍មិនពេញចិត្តព្រោះម៉ាយជាអ្នកចេញថ្លៃជួលបន្ទប់នេះអេនជូស្ដាប់ហើយក៏ខឹងចាំមើលណាបើនាងរកការងារបានហើយមានផ្លូវទៅនាងនឹងមិននៅទីនេះទៀតទេហើយនឹងមិនព្រមបំផ្លាញមុខឲ្យគេឃើញទៀតអស់មួយជីវិតនេះគឺម៉ាយចាំបាច់នេះឈ្មោះអេនជូដែលមកសុំស្នាក់នៅជាមួយខ្ញុំពាក្យណែនាំព្រមទាំងកសាភ្នែកបញ្ឈឺឌឺដងរបស់អេមីធ្វើឲ្យអេនជូមកក្រមើនាងអង្គុយលើសាឡុងខ្លីចាំបាច់អេមីនិងម៉ាយអង្គុយលើសាឡុងវែងជាមួយគ្នាមើលទៅពួកគេគៀកកាគ្នាដោយពួកខ្មោចស្អុយនិងមឈូពុកមើលទៅពិតជាសាំគ្នាដល់ហើយក៏ឲ្យគេនៅទៅយ៉ាងណាក៏មិនសុំពឹងពាក់អាស្រ័យនាងហើយម្យ៉ាងទៀតក៏ជាសាច់ញាតិរបស់នាងដែរខ្ញុំមិនថាអីទេម៉ាយនិយាយចេញមកដូចមនុស្សចិត្តទូលាយតែរឹកពេលនោះមើលទៅគួរឲ្យគ្រឹះទៅភ្នែកទៅតិចដល់ហើយរហូតអ៊ីនជូប្រាប់ឲ្យខ្លួនឯងចិត្តតិចណាថានាងជាសាច់ញាតិរបស់ខ្ញុំនោះម៉ាយក្មេងល្ងីល្ងើមិនអីគេជាកូនប្រពន្ធចង់របស់ប៉ាខ្ញុំទៅវិញទេហើយខ្ញុំមកគេស្ដាប់ដល់សគាតិចនេះគ្រាន់តែចង់និយាយរឿងអត់ប្រយោជន៍ប៉ុណ្ណឹងទេអីចឹងខ្ញុំទៅហើយអ៊ីនជូស្ដាប់ខ្មោចស្អុយរលួយនិងមឈូពុកនិយាយគ្នាមួយសន្ទុះក៏ដឹងថាគ្មានអ្វីសោះទើបសុំចេញមកតែគ្រាន់តែក្រោកឡើងអេមីក៏និយាយឡើងមនុស្សគ្មានសុជីវធម៌សម្ដីថាឲ្យចាំព្រមទាំងកសាភ្នែកឌឺដងនោះធ្វើឲ្យអ៊ីនជូមកក្រមើសម្លឹងមុខអេមីដោយមិនខ្វល់ណាបើអេមីមិនក្រោយចិត្តនាងក៏មិនក្រោយចិត្តវិញដែរទើបនាងតបតទៅវិញខ្ញុំមិនបានមកសុំស្នាក់នៅជាមួយនាងទេវាមិនដូចដែលនាងប្រាប់ទៅអ្នកខ្លះទេយើងទាំងពីរសុទ្ធតែដឹងថាវាជាបំណងរបស់ប៉ានាងអ៊ីនជូនិយាយព្រមទាំងសម្លឹងមុខអេមីថ្លែឃើញអេមីពេបមាត់ញាក់ស្មាធ្វើមុខមិនដឹងមកលើដាក់ខ្លួនទៅនិយាយបន្តដល់សម្ដីម៉ាំចាំមើលទេបើខ្ញុំបានការងារដែលមានកន្លែងស្នាក់នៅពេលណាខ្ញុំនឹងមិនត្រាំនៅជាមួយឯងទៀតទេអេមីខ្ញុំអ៊ីនជូនិយាយមិនតាន់ចាប់ផងក៏ត្រូវមួយមកពេលដែលមានសម្លេងមួយទៀតជ្រៀតចូលមកតែពេលនេះនាងមិនតាន់មានការងារធ្វើទេហើយក៏មិនតាន់មានកន្លែងស្នាក់នៅដែរអ៊ីនជូយ៉ាងណាក៏ត្រូវត្រាំនៅជាមួយខ្ញុំនិងមនុស្សដូចជាអេមីសិនទៅលោកអ៊ីនជូនិយាយមិនចាញ់មើលទៅផ្ទៃមុខម៉ាំដែលនិយាយឡើងអំបញ្ញមិញនាងសម្លឹងមុខគេដូចចង់ស៊ីសាច់ហត់ឈាមមុននឹងនិយាយចេញទៅម្ដងទៀតអ្នកណាប្រែលោកនិយាយខ្ញុំនិយាយជាមួយលោកពីងកាកាន់ជើងគ្នាណាណោះខ្ញុំមិនចង់នៅជាមួយពួកលោកទេអាពួកខ្មោចរលួយនិងមឈូសពុកពិតជាកាន់ជើងគ្នានិងស្គាល់ចិត្តថ្លើមគ្នាដល់ហើយអ៊ីនជូខឹងខ្លាំងពេលគេកាន់ជើងអេមីតែនាងមិនដឹងថាហេតុអីបានជាខឹងខ្លាំងបែបនេះនាងសម្លឹងមុខគេថ្លែអារម្មណ៍ជាច្រើនកាត់ឡើងនៅក្នុងចិត្តរហូតនាងមិនយល់ចិត្តខ្លួនឯងដូចគ្នាអង្គុយចុះសិនល្អទេខ្ញុំស្ដាប់អេមីនិយាយរឿងនេះមិនតាន់ចាប់ផងបើទៅពេលនេះអញ្ចឹងមានថាការធ្មត់របស់នាងតិចណាស់យើងពីរនាក់ក៏មិនបានធ្វើអ្វីនាងដែរអេមីគ្រាន់តែណែនាំនាងនិងខ្ញុំឲ្យស្គាល់គ្នាតែប៉ុណ្ណោះហើយវាក៏គួរតែបែបនោះខ្ញុំត្រូវស្គាល់នាងខ្លះយ៉ាងហោចណាស់ក៏ត្រូវដឹងថាមនុស្សដែលខ្ញុំចេញថ្លៃបន្ទប់ឲ្យនៅជាមនុស្សចាំបាច់ដែរយើងមិនចាំបាច់មកស្គាល់គ្នាច្រើនទេហើយក៏គ្មានអ្វីចាំបាច់ត្រូវនិយាយគ្នាផងខ្ញុំនឹងសងលុយទៅលោកវិញពេលដែលខ្ញុំរកការងារបានព្រោះខ្ញុំមិនចង់ជំពាក់គុណលោកឬអ្នកណាទាំងអស់អេនជូនិយាយបានប៉ុណ្ណឹងក៏មានអារម្មណ៍ខឹងពេលដែលប្រុសរោគចិត្តនោះងាកទៅខាងស្រីរោគចិត្តដែលអង្គុយក្បែរគ្នាដែលមិនតបតមកវិញឬខ្វល់ពីនាងសូម្បីតែបន្តិចអេនជូកូនស្រីម្ដាយចុងរបស់នាងបញ្ចេញសម្លេងបែបនេះមែនទេអេមីត្រូវហើយអេនជូឈ្មោះពិបាកហៅសឹងស្លាប់ថែមទាំងនាងចូលចិត្តធ្វើខ្លួនរឿងចាំទៀតផងការងាររំក៏មិនធ្វើអង្គុយកំដរភ្ញៀវចូលលេងល្បែងក៏មិនធ្វើមកដល់ឡាវេកាទៅមូលបែរជាចង់មកធ្វើការលេងចានធ្វើជាបុគ្គលិកអនាម័យទៅវិញពិតជាល្ងងរកលេខដាក់គ្មានការងារបានលុយធីបច្រើនអត់ព្រមធ្វើបើនេះជ្រើសរើសការងារបែបនេះធ្វើសង្ស័យរកលុយដល់ចាស់ទៀតមិនតាន់រៀនចាប់ផងនេះបើប៉ាខ្ញុំមិនប្រាំផ្ញើជួយមើលទេខ្ញុំក៏មិនយកភ្នែកមើលដែរស្រីនឹងរីងើបែបហ្នឹងនោះសម្ដីរបស់អេមីធ្វើអ៊ីនជូក្តារមុខឆេវធ្វើមុខក្រមើមួយសន្ទុះពេលដែលពួកគេទាំងពីរនាំគ្នានិយាយរឿងនាងធ្វើដូចមិនឃើញនាងក្នុងបន្ទប់នេះយ៉ាងឲ្យចឹងគេធ្លាប់មកឡាវេកាសពីមុនមកទេចាប់សំណួររបស់ម៉ាយអ៊ីនជូក៏ងាកទៅធ្វើភ្នែកកាច់ដាក់អេមីពេលដែលអេមីនិយាយសម្ដីកញ្ឆក់ដាក់នាងយ៉ាងម៉េចម៉ាយគេសួរឯងធ្លាប់មកឡាវេកាសដែរទេបាត់មាត់ទៅណាហើយសំណួររបស់អេមីធ្វើឲ្យកែភ្នែកមូលធំរបស់អ៊ីនជូពេញដោយអារម្មណ៍ខឹងដោយមិនដឹងខ្លួនតែក៏ធ្វើឲ្យម៉ាយលួចពេញចិត្តបន្តិចទេមិនធ្លាប់ទេហើយមកសួររឿងខ្ញុំធ្វើអីប្រាប់ឲ្យតើថាបើរកការងារបានពេលណាពេលបើប្រាក់ខែខ្ញុំមកប្រញាប់សងថ្លៃបន្ទប់វិញរឿងផ្ទាល់ខ្លួនខ្ញុំនាំគ្នាមកសួរធ្វើអីឈួតបំផិនអេមីនិយាយឡើងយ៉ាងទៅចិត្តថ្លៃបន្ទប់មកទីនេះប៉ុន្មានឯងដឹងទេស្រីល្ងងការងារលាងចានបើសម្បត្តិឯងសមាចង់ធ្វើ6ខែក៏មិនក្រាន់សងម៉ាយវិញដែរកុំមកនិយាយស្ដីបញ្ញាអន់ឲ្យខ្ញុំខ្មាស់ម៉ាយខ្ញុំមិនចង់ឲ្យអ្នកណាដឹងថាខ្ញុំត្រូវមកនៅជាមួយមនុស្សគ្មានខួរក្បាលល្ងងហើយនៅកោងកាយសម្បីធ្លាប់ដូចជាឯងនេះទេអេមីនិយាយកញ្ឆក់សម្លេងដាក់ថែមទាំងសម្លក់ដាក់ទៀតផងខ្ញុំទៅហើយមើលតែឯងនៅសង្សារប្រហែលជាគ្មានរឿងសំខាន់អ្វីជាមួយខ្ញុំទេហៅមកប្រចាំឲ្យខ្ញុំធ្វើជាតួកំប្លែងក្នុងកសែភ្នែករបស់ពួកឯងតែប៉ុណ្្នឹងហ៎ឯងគិតថាខ្ញុំមិនដឹងអ៊ីនជូក្រោកឡើងនិយាយសម្លេងម៉ាំនាងអស់ការធ្មត់ជាមួយមនុស្សរោគចិត្តទាំងពីរនេះហើយតែឈានជើងបាន2 3ជំហានក៏ត្រូវឈប់ស្ងៀមឈប់ងាកមកខាងនេះសិនអ៊ីនជូ សំឡេងម៉មហៅឈ្មោះនាងធ្វើឲ្យអិនជូត្រូវងាកទៅរកគេប្រាប់មិនត្រូវដូចគ្នាថាខ្លួនឯងមានអារម្មណ៍យ៉ាងណាពេលឃើញដៃដែលធ្លាប់អង្អែលរាងកាយខ្លួនកាលប្រយុទ្ធមិញនោះអោបអេមីចាប់ខ្ញុំនិងអេមីគ្រាន់តែជាមិត្តភក្តិគ្នាទេមិនមែនជាសង្សារដូចដែលនាងចាប់ប្រកាន់ពួកយើងទេស្ដាប់ខ្ញុំនិយាយម្នាក់ឯងតិចលោនាងថាខ្ញុំកុហកមិនជឿសាកសួរអេមីមើលក៏បានគេនិយាយចាប់អិនជូក៏ងាកទៅមើលខាងអេមីវិញម្ដងឃើញអេមីបបោះអង្អែលគៀកកាយគេយ៉ាងស្អិតរមួនតែបែរជាបញ្ជាអះអាងសម្បីរបស់គេចេញមកយ៉ាងច្បាស់ត្រែខ្ញុំនិងម៉ៃមិនមែនជាសង្សារគ្នាទេស្រីល្ងងយើងគ្រាន់តែជាមិត្តភក្តិជិតស្និទ្ធគ្នាតែប៉ុណ្ណោះអេមីនិយាយចាប់ក៏សាយក៏ក្អឹកងើយមកឡើងថាប់ចង់ចង្ការរបស់ម៉ៃអិនជូខឹងយ៉ាងខ្លាំងចំពោះទង្វើបញ្ឈឺដឺដងរបស់អ្នកទាំងពីរទើបនិយាយកញ្ឆក់សម្លេងដាក់អ្នកទាំងពីរយ៉ាងមួម៉ៅរកចិត្តទាំងពីរសំគ្នាដូចខ្មោចស្អីនឹងមកឈូសពុកបែបនេះមិនមែនសង្សារគ្នាគួរស្ដាយស្លាប់ហើយកពូគូស្នេហ៍ដល់អាក្រក់ប្រចាំឆ្នាំអិនជូនិយាយដល់សម្លេងខឹងហើយដើរចេញទៅពេលនាងចេញទៅបាត់ម៉ែក៏ច្រានអេមីចេញខ្ញុំត្រឡប់ទៅសម្រាប់សិនហើយអេមីចាំជួបគ្នាថ្ងៃក្រោយណាតាមសប្បាយអេមីនិយាយព្រមតែញាក់ស្មាមិនថាម៉ែមានអារម្មណ៍យ៉ាងណាចំពោះនាងអេមីទទួលយកបានជានិច្ចទើបដឹងច្បាស់ថាគេមិនបានស្រឡាញ់នាងហើយម៉ែក៏មិនបានបន្ទោសបង្ហាញភាពជាម្ចាស់ឬហួងហែងចំពោះនាងអ្វីឡើយពេលមានអីគ្នាគេតែងតែការពារខ្លួនជានិច្ចគេនៅមិនទាន់ចង់រៀបការឬមិនត្រូវការមានកូនជាមួយអ្នកណាទាំងអស់កាត់មិនដាច់អិនជូងើយមើលកាស៊ីណូធំដែលមានទីតាំងស្ថិតនៅលើមហាវិទ្យាល័យ Strip ហើយដកដង្ហើមវែងៗសម្រួលអារម្មណ៍សង្ឃឹមថាទីនេះប្រហែលជាទទួលយើងមិនមែនដេញឲ្យទៅរំរបាំស្រានលើស្រាក្រោមតាក់ប្រោះតាមបាទៀតហើយថយណាស់ឃើញស្រីចូលទៅដាក់ពាក្យធ្វើការបន្តិចក៏ដេញឲ្យទៅរំតាក់ប្រោះអិនជូរអ៊ូបណ្ដាមើលកាស៊ីណូធំនៅចំពោះមុខយ៉ាងភ្ញាក់ផ្អើលបណ្ដាពេលឃើញមនុស្សដែលកំពុងដើរចេញចូលកាស៊ីណូនេះក៏ដឹងភ្លាមថាជាកាស៊ីណូលំដាប់ផ្កាយ5ពួកអ្នកដែលមកលេងទីនេះសុទ្ធតែមានមុខមាត់កាស៊ីណូទីធំបាស់ហើយមានសក់គ្រប់តែម្ដងហើយពិតជាលុយមែននាងនិយាយព្រមទៅមើលជុំវិញបរិវេណកាស៊ីណូទំនើបឃើញស្លាកឈ្មោះផ្សារទំនើបល្បីឈ្មោះហាងលក់សម្លៀកបំពាក់ប្រណេមភោជនីយដ្ឋានហាងកែសម្ផស្សរួមទាំងហាងលក់អីវ៉ាន់ជាច្រើនទៀតឡើយមែនតើមានគ្រប់សព្វប្រហែលជាមានការងារឲ្យយើងធ្វើច្រើនម្ចាស់កាស៊ីណូប្រហែលជាមានណាស់ហើយមើលទៅកាស៊ីណូនេះរកចំណូលមិនដឹងជាមួយខែប្រហែលទេនៅបែបផ្សារទំនើបឲ្យគេជួលកន្លែងទៀតគួរឲ្យចំណានដល់ហើយអ្នកមានកប់ពពករីឯអ្នកក្ររកអង្គច្រកឆ្នាំងគ្មានអិនជូរអ៊ូមើលទៅខាងក្នុងដោយអារម្មណ៍ភ្ញាក់ផ្អើលខណៈដែលកំពុងមើលគ្រប់យ៉ាងនោះនាងមិនដឹងទេថាមានបរិះម្នាក់ទៀតកំពុងមើលពីខាងលើអាគារ My Lover សម្លឹងមើលនារីរាងទៅស្ដាំម្នាក់នេះយូរហើយគេឃើញនាងអាចកវែកដូចកុកមើលកាស៊ីណូរបស់គេដោយក្តីភ្ញាក់ផ្អើលរួចគេក៏ញញឹមមុននឹងដើរចេញពីត្រង់នោះទុកឲ្យនាងនៅឈរពិនិត្យមើលកាស៊ីណូរបស់គេតែម្នាក់ឯងនៅទីបំផុតយើងក៏ជួបគ្នាម្ដងទៀតហើយស្រីតូចប្រហែលត្រូវបន្ទោសទេវតាដែលបណ្ដោយយើងត្រូវជួបគ្នាទៀតបែបនេះម៉ែនិយាយម្នាក់ឯងដោយសំឡេងអស់សំណើចយ៉ាងណានាងក៏មកចន់ដល់កន្លែងហើយបណ្ដោយដើមម្នាក់ឯងពេញមួយថ្ងៃមិនបានទេប្រពន្ធរបស់គេទាំងមូលអិនជូឈរពិនិត្យមើលកាស៊ីណូដល់ទំនើបមួយសន្ទុះហើយក៏ប្រាប់ខ្លួនឯងថាល្មមដើរចូលទៅខាងក្នុងបានហើយនាងមើលទីកន្លែងទំនើបធំម្ដងទៀតហើយដកដង្ហើមចូលជ្រៅដើម្បីហាភាពជឿជាក់រួចក៏ញញឹមតិចតិចពើងខ្លួនឲ្យត្រាំងសូមឲ្យបានការងារធ្វើផងទៅហើយក៏សូមឲ្យមនុស្សនៅទីនេះនិយាយស្ដីពីរោះស្ដាប់កុំឲ្យដូចកន្លែងមុននិយាយស្ដីដូចក្រូចឆ្មាអត់ទឹកថែមទាំងចាប់យកបោះចេញមកហើយដេញទៅរំតាក់មនុស្សប្រុសទៀតរអ៊ូរួចហើយនាងក៏ដើរចូលទៅខាងក្នុងភ្លាមគ្រាន់តែឈានជើងជន់កម្រាលថ្លៃរបស់កាស៊ីណូនេះភ្លាមនាងក៏ស្ទើរតែគ្មានកម្លាំងឈានជើងដែរកាស៊ីណូឈួតស្អីពិតជាទំនើបលយពិតជាសាំជាកាស៊ីណូលំដាប់ផ្កាយ5មែនព្រោះម្នាក់ៗដើរចូលចេញចូលគ្រប់ពេលវេលានោះមើលទៅសុទ្ធតែថ្លៃថ្នូរនេះដល់ថ្នាក់នេះជាមនុស្សដែលមានការជឿជាក់លើខ្លួនឯងខ្ពស់ប៉ុណ្ណឹងហើយពេលចូលមកទីនេះក៏នៅមានអារម្មណ៍ដូចខ្លួនឯងគ្រាន់តែជាសម័យមួយនាងភ្ញាក់តិចតិចខណៈដែលនាងកំពុងមើលមនុស្សម្នាក់ដើរទៅដល់មកនោះក៏មានសម្លេងរាក់ទាក់បន្លឺឡើងសម្លេងនោះស្ដាប់សម្លេងនោះហើយទាំងមិនពេញចិត្តនិងគ្មានភាពជាមិត្តភក្តិសូម្បីតែបន្តិចចូលមកធ្វើអីហ្នឹងមានការសមាជិកដែរទេអ្នកនាងសម្លេងសួរកាកានិងកសាភ្នែកដល់មើលមកដូចមិនសូវទុកចិត្តនោះធ្វើអិនជូលេបទឹកមកក្អឹកមើលបុកលើទទួលភ្ញៀវផ្នែកខាងក្នុងនៅចន្ទទី1ក្នុងកាស៊ីណូប៊ូឡាងព្រមទាំងដើរចូលមកស្កាត់មុខនាងដៃដែលកាន់ដាវវែងនិងមានមុខកាចនោះធ្វើនាងភ្លេចខ្លួនថយក្រោយមួយជំហានដោយស្វ័យប្រវត្តិមកដាក់ពេលធ្វើការពេលប្រមូលស្មារតីបាននាងក៏ពើងមុខឡើងតបគេដោយសម្លេងម៉មមិនព្រមឲ្យអ្នកណាមកគំរាមខ្លួនបានងាយៗទេនៅទីនេះផ្នែកខាងមុខសម្រាប់ទទួលភ្ញៀវបើចង់មករកការងារធ្វើត្រូវចូលទៅខាងក្នុងកាស៊ីណូនោះមានស្លាកប្រកាសជ្រើសរើសបុគ្គលិកមិនមែនស្លាករីករាយស្វាគមន៍ដូចនៅត្រង់នេះទេពេលទៅដល់ហើយកុំភ្លេចសញ្ញាយកកាតផងនៅទីនេះគេមិនទទួលពួកឆ្លងដែនខុសច្បាប់ចូលធ្វើការទេបើដឹងខ្លួនថាគ្មានគ្រីនកាតឆាប់ត្រឡប់ទៅវិញទៅខ្ញុំមិនមែនពួកនោះទេហេតុអីក៏ត្រូវត្រឡប់ទៅវិញនាងប្រកាសយ៉ាងខឹងសម្បាពេលតាំងចំហបានហើយថែមទាំងមុខក្រមើប្រកាសឡើងប៉ងសរសៃកទៀតផងខ្ញុំដឹងថាអ្វីជាអ្វីហើយខ្ញុំក៏ទៅទីនេះយ៉ាងត្រឹមត្រូវស្រាប់ច្បាប់បើមកខុសច្បាប់ប្រហែលជាគ្មានមុខមកដាក់ពេលធ្វើការនៅកាស៊ីណូធំបែបនេះទេអិនជូតមាត់ទាំងទឹកមុខក្រមើរួចក៏បែរត្រឡប់ក្រោយតែខណៈដែលនាងកំពុងដើរទៅកាន់ទ្វារនោះនាងគ្មានឱកាសដឹងទេថាមានអ្នកខ្លះ កំពុងឈរសម្លឹងមើលនាងម៉ែញញឹមពេញចិត្តពេលលួចមើលប្រពន្ធចាស់ដនរបស់ខ្លួនរករឿងបុគ្គលិកទទួលភ្ញៀវរបស់គេពូកែដល់ហើយណាស្រីតូចខ្លួនតូចមួយសោះតាំងពីស្គាល់នាងមកខ្ញុំមិនដែលឃើញនាងខ្លាចណាស់ទេម៉ែនិយាយចប់កែភ្នែកក៏បដូរទៅសម្លឹងបុគ្គលិកទទួលភ្ញៀវរបស់ខ្លួនស្ងៀមមុននឹងដើរចូលទៅរកគ្រប់យ៉ាងនៅទីនេះរៀបរយល្អសូម្បីភ្ញៀវដែលមកលេងក៏ស្លៀកពាក់ថ្លៃថ្នូរមានតែម៉ែម្នាក់ទេដឹងដែលស្លៀកពាក់ធម្មតាសប្បាយគ្រប់ពេលវេលាថ្ងៃនេះគេពាក់អាវបិទលេខដែលវិញពើកគីប្រលេះលើពីក្រាប់ខាងលើបង្ហាញឃើញរោមតឡាចពោថ្នោតហើយស្លៀកខោខូបយមនុស្សស្រីម្នាក់នោះមកធ្វើអីនៅទីនេះសំណួររបស់គេធ្វើបុគ្គលិកទទួលភ្ញៀវធ្វើមកស្លើងាកមើលជុំវិញដូចមិនដឹងថាគួរឆ្លើយសំណួររបស់ចៅហ្វាយយ៉ាងម៉េចល្អម៉ែដកដង្ហើមធំជួយជ្រែងហៅប៉ែខោមើលកូនចៅដល់កសែភ្នែកកាញ់ធ្វើកូនចៅលួចលេបទឹកមាត់ក្អឹកអ្នកណាមួយមិនដឹងថាកូនប្រុសពៅរបស់លោកជាគីកាយសាហាវប៉ុណ្ណានិយាយមិនត្រូវអាចត្រូវគេបាញ់ចោលក៏ថាបានជាពិសេសពេលធ្វើមុខយបាត់នេះទៀតនោះអ្នកណាដែលមិនខ្លាចនោះត្រូវខ្ញុំប្រាប់ជាលើកទី2ទេទើបឯងឆ្លើយសំណួរខ្ញុំបានថាមនុស្សស្រីអាស៊ីសក់វែងមុខសតុនភ្នែកមូលធំធំអ្នកដែលពាក់អាវពណ៌សស្លៀកខោកបយស្លេកនោះអីមនុស្សស្រីដែលចូលមកជួយនិយាយជាមួយឯងបាញ់បាញ់តានាងមកធ្វើនៅទីនេះហើយឯងដេញគេឲ្យតាណានាងមកដាក់ពាក្យធ្វើការបុគ្គលិកទទួលភ្ញៀវតបរដាប់មានអារម្មណ៍ថាខ្លាចចវាយគេកម្រាស់ខ្លួនថយបន្តិចពេលឃើញចវាយក្តាប់មាត់ណែនសម្លឹងមើលមកគេយ៉ាងរុករឿងមកដាក់ពាក្យធ្វើការម្ដងទៀតដែលបុគ្គលិកទទួលភ្ញៀវភ្ញាក់ពេលឃើញចវាយរបស់ខ្លួននិយាយបន្ទោសដល់សម្លេងខ្ពស់សង្ស័យស្អប់ស្រីម្នាក់នោះទេដឹងព្រោះនាងតែខ្លួនសាមញ្ញតម្លៃក៏ថោកចវាយអាចកំពុងខឹងគិតថានាងមិនផ្ដល់កិត្តិយសដល់ខ្លាចត្រូវចវាយរករឿងទៅបញ្ញាប់និយាយចេញទៅបើចវាយមិនចូលចិត្តខ្ញុំនឹងបញ្ញាប់ប្រាប់ Peter ឥឡូវនេះភ្លាមថាកុំទទួលស្រីម្នាក់នោះចូលធ្វើការនៅទីនេះដាច់ខាតគេចង់និយាយដល់ Peter ផ្នែកចម្រាញ់យកបុគ្គលិកតែក្បិតមាត់វិញភ្លាមពេលចវាយតបមកវិញមិនបាច់ទៅរវើជាមួយនាងមិនបាច់ទៅដេញគេទេឯងបញ្ញាប់ទៅប្រាប់ Peter ទៅថាបើនាងចង់ធ្វើការអីក៏បណ្ដោយតាមចិត្តនាងទៅគ្រាន់តែទទួលនាងទុកទៅបានហើយដែលសំខាន់បំផុតទៅបញ្ជា Peter ឲ្យខ្ញុំផងថាហាមមិនឲ្យប្រុសណារវីរវល់ជាមួយនាងទាំងអស់ពេលនាងធ្វើការនៅទីនេះបើខ្ញុំឃើញអ្នកណាទៅរវីរវល់នាងពេលណាទាំងអ្នកដែលប្រើឲ្យទៅប្រាប់ហើយនឹង Peter ច្បាស់ជាត្រូវមិនខានបញ្ជារបស់ម៉ែព្រមទឹកមកកាចធ្វើឲ្យអ្នកមានទូនាទីទៅប្រាប់ស្លេកមុខញៀងតែពេលឃើញចវាយបញ្ជូនកសាភ្នែកកាច់ដាក់ក៏ងក់ក្បាលយ៉ាងលឿនបាត់ចវាយបុគ្គលិកទទួលភ្ញៀវទទួលបញ្ជាបើម៉ែ level ប្រកាសបង្ហាញភាពជាម្ចាស់បែបនេះហើយអ្នកណាទៅហ៊ាននោះព្រោះមនុស្សដូចជាម៉ែនិយាយហើយច្បាស់ជាធ្វើតែចម្លែកព្រោះម៉ែ level មិនដែលប្រកាសឬលន់វាចាកក់មនុស្សស្រីណាពីមុនមកទេជាពិសេសស្រីស្អាតតែរឹកពីម្រាមដូចស្រីម្នាក់នោះមើលចាំមិនក៏មិនសមជាមួយម៉ែ level សូម្បីតែបន្តិចយ៉ាងម៉េចហើយត្រូវការងារពេញមួយថ្ងៃបានការងារលាងចានធ្វើអនាម័យដោយតែឯងត្រូវការហើយឬណីប្រកាសជាបានព្រោះបាននៅមិនតាមបានខ្ញុំគ្មានផ្លូវត្រឡប់មកឲ្យឯងនិយាយបញ្ឈឺទេយ៉ាងណាក៏សូមសម្ដែងភាពសោកស្ដាយចំពោះឯងផងដែលការតាំងចិត្តសាយច្បាស់ខ្ញុំត្រូវប្រាជ័យអ៊ិនជូតបទៅវិញភ្លាមក្រោយពីនាងបើកទ្វារបន្ទប់ចូលទៅបានបន្តិចសម្លេងអេមីក៏លឺឡើងដែលនាងមិនតាន់បានអាចមុខចូលស្រួលបួលផងប្រកាសដល់ហើយណោះអេមីខ្ញុំបើកទ្វារចូលមកមិនតាន់ស្រួលបួលក៏ដឹងហើយថាអ្នកណាមកអ៊ិនជូនិយាយព្រមទាំងដើរទៅបន្ទប់ទទួលភ្ញៀវដែលជាប្រភពសម្លេងរបស់អេមីគិតចង់ទៅចំអកឲ្យអេមីបន្តិចថានាងមិនចាំបាច់ប្រើខ្សែឬឲ្យអេមីជួយរកការងារឲ្យទេតែនាងរកបានដោយសមត្ថភាពខ្លួនឯងសុទ្ធសាធគ្រាន់តែអាចមុខចូលទៅភ្លាមនាងក៏ត្រូវមុខក្រមើពេលដឹងថាអេមីមិនបាននៅម្នាក់ឯងទេពេលឃើញបារ៉ាដឹងអង្គុយគងទៅខ្លាកែវកាហ្វេហើយមើលមកដល់កាសែតភ្នែកព្រាននារីនាងក៏លួចសម្លាក់គេដោយអារម្មណ៍មួម៉ៅមនុស្សឈួតគិតថាខ្លួនឯងអស់ចាស់ណាស់មើលទៅបានជាគិតចង់ប្រហើនដាក់អ្នកណាក៏បានបែបនេះឃើញមុខគេហើយចង់តែខ្ញាំងឲ្យរយះមុខទេមើលចោះគ្រាន់តែអេមីបែកខ្នងមួយផ្លេតក៏មកធ្វើភ្នែកព្រាននារីដាក់នាងហើយបានការងារហើយក៏ល្អដែរយ៉ាងណាឯងក៏ត្រឡប់មកវិញហើយជួយអង្គុយនិយាយកំដៅម៉ាយសិនទៅខ្ញុំចង់ចូលទៅតាំងខ្លួនបន្តិចព្រោះ2ម៉ោងទៀតខ្ញុំត្រូវទៅធ្វើការស្អីគេខ្ញុំក៏ត្រូវត្រៀមខ្លួនទៅធ្វើការស្អែកនេះដែរតាគ្មានពេលមកអង្គុយនិយាយជាមួយអ្នកណាទាំងអស់ខ្ញុំមិនមែនសេដ្ឋីដូចអ្នកខ្លះដែលនៅស្ងៀមលុយហោះមករកទេនិយាយចេញទៅហើយអេមីក៏សម្លឹងមកនាងដល់កសាភ្នែកមួម៉ៅមួយសន្ទុះអេមីក៏និយាយចេញមកដល់សម្លេងមិនពេញចិត្តមនុស្សស្អីពឹងពាក់បន្តិចក៏មិនបានម៉ែគេនៅមិនយូរទេឯងមានពេលត្រៀមឈុតស្លៀកទៅធ្វើការស្អែកនេះដល់ទៅច្រើនម៉ោងទៀតចាំបាច់ទៅត្រៀមច្រើនធ្វើអីធម្មតានៅកាស៊ីណូគេមានឯស្ថានឲ្យហើយតាឯងនៅទទួលម៉ែជាមួយខ្ញុំបន្តិចមិនបានទេអីម៉ែគេចិត្តល្អគ្មានអីគួរឲ្យខ្លាចទេចេះធ្វើកំសាក់ទៅកើតខ្ញុំមិនបានខ្លាចទេហើយក៏មិនបានកំសាក់ដែរអ៊ិនជូប្រកែកនាងចង់តែស្ទុះតបាយសក់គេទេពេលដែលសម្លេងរបស់គេបន្លឺឡើងបើមិនខ្លាចខ្ញុំក៏អង្គុយចុះទៅឈួរបាត់នឹងខ្ញុំវិលមុខស្វាងភ្នែកស្លាប់ហើយអ្នកនាងសម្លេងនោះធ្វើអ៊ិនជូងាកទៅមើលអ្នកនិយាយហើយដែលគួរឲ្យឈឺចិត្តនោះគឺនៅទាំងពីរមើលមកនាងដល់កាសាភ្នែកមើលងាយទៅដាក់គូតអង្គុយនៅទល់មកគេប៉ុណ្ណឹងសោះធ្វើដូចអត់ចិត្តកាត់ដែរម៉ែខំចិត្តល្អឲ្យកន្លែងឯងស្នាក់នៅទីនេះហើយអេមីនិយាយចាប់កញ្ញាស្មារួចក៏បែរក្រោយដើរចេញពីបន្ទប់ទុកឲ្យអ៊ិនជូបញ្ជូនកសាភ្នែកអាឃាតដេញតាមពីក្រោយទៅហើយក៏ត្រូវចំហមាត់ធ្លុងធ្វើមុខភាពអើព្រោះក្រោយពីទ្វារត្របិទនាងក៏ត្រូវបារោះរោគចិត្តទាញកដៃនាងឲ្យចូលទៅរកគេដោយនាងមិនបានត្រៀមខ្លួនទើបនាងដួលទៅអង្គុយលើផ្លូវគេឆាប់លេងភ្លាមឈួតតែយ៉ាងម៉េចតែលោកអេមីចេញមកឃើញតែប្រុសស្អីឈួតមុខក្រាបបំផុតឆាប់លេងខ្ញុំភ្លាមនាងនិយាយព្រមទាំងរើព្យាយាមទិញដៃគេចាញ់តែកាន់តែរើគេកាន់តែធ្វើបាបទីបំផុតនាងក៏ផ្ងាយក្រោយដេកលើសាឡុងដោយមានគេទ្រពីលើប្រពន្ធស្រឡាញ់ ត្រឹមតែពាក្យដំបូងនាងក៏ខឹងឡើងផ្សាយចេញតាមតាជាតិទៅហើយប្រពន្ធសម្លាញ់ចេញនិយាយទៅរួចធ្វើខ្លួនបែបនេះប្រហែលមានប្រពន្ធច្រើនរាប់មិនអស់ហើយមើលទៅប្រពន្ធឈួតឡាប់អីមនុស្សឈួតរកចិត្តចាញ់ឲ្យផាត់ទៅកុំមករវើជាមួយខ្ញុំដាច់ខាតនេះប្តីណាមិនមែនអ្នកផ្សេងណាខំឈៀងមកមើលមុខមើលខ្លួនហើយក៏ចង់មើលកន្លែងផ្សេងដូចយប់ម៉ាសិលមួយថ្ងៃទៀតខំមករកប្រុសនឹកទាំងថ្ងៃទាំងយប់ហេតុអីក៏ប្រពន្ធសម្លាញ់និយាយដាក់ប្តីបែបនេះទៅវិញអើយមនុស្សឈួតរកចិត្តសរសៃប្រសាទទៅឆ្ងាយទៅប្រពន្ធប្រមាណ100ប្រមាណប៉ុនមិនបាច់មករកខ្ញុំបញ្ចូលទេនាងនិយាយដល់អារម្មណ៍ខឹងក្រោនចង់តែខ្ចាំងមុខគេទេតែក៏ត្រូវភ្ញាក់ព្រឺពេលសំឡេងអេមីស្រែកចេញពីបន្ទប់កាត់ស្អីទៀតហើយអេនជូអបាញ់មិញឯងស្រែកលឡាស្អីខ្ញុំស្ដាប់មិនច្បាស់ហើយម៉ែគេត្រឡប់ទៅវិញហើយនៅសំណួររបស់អេមីធ្វើអេនជូរ៉ាដប់តបមិនត្រូវហើយក៏គក់ស្មាធំឬសូកដួបបឹបពេលដែលសុកសុកគេក៏ថាថ្ពាល់នេះមួយខ្សឹតណៅខ្ញុំអេនជូមិនដឹងថាគួរឆ្លើយអេមីយ៉ាងម៉េចល្អព្រោះមនុស្សមកក្រាស់ដល់ដើមឆ្លើយមុននៅមិនតតណាទេអបាញ់មិញគួរឲ្យកំប្លែងណាស់សង្ស័យសាច់ញាតិនាងសប្បាយចិត្តដែលបានការងារធ្វើទៅដឹងទៅបានជាសុកសុកស្រែកឲ្យខ្ញុំមើលបាត់នេះចម្លើយរបស់ម៉ៃធ្វើអ៊ីនជូសម្រាប់ដាក់អ្នកនិយាយបំភ្លឺនាងធ្វើមាត់ជីបអូជីបអូជេគេខណៈដែលឆ្លើយឆ្លើយជាមួយអេមីបណ្ដើដៃធំក៏ចាប់ដៃនាងបណ្ដើបន្តិចទៀតអេមីទៅធ្វើការហើយខ្ញុំថាយើងសាកមក។